ស្ដីបងប្អូនថ្ងៃនេះខ្ញុំស្ងោរសាច់មឿនជាមួយនឹងការ៉ុតដលងបារាំងឥឡូវចាប់ផ្ដើមធ្វើមួយខ្ញុំចាក់ទឹកចូលឥឡូវទឹកស្ងោរខ្ញុំពុះហើយខ្ញុំដាក់គល់ខ្ទឹមហើយនឹងខ្ទឹមសចូលដាក់ទឹកត្រីចូលស្រូវស៊ុបស្ករសអំបិលម៉ាត់ដុំស៊ុបខ្នុរម្រេចម៉ាត់ដាក់សាច់មឿនចូលគ្របវាទុកឲ្យពុះសិនស្លខ្ញុំពុះហើយខ្ញុំដាក់បន្លែចូលការ៉ុតហើយនឹងដលងបារាំងងើសវាទុកឲ្យផុយបន្លែសិនឥឡូវខ្ញុំដាក់ស្លឹកខ្ទឹមចូលហើយនឹងជីបារាំងចូលឆ្អិនហើយដួសដាក់ចានបានតោះបងប្អូនភ្លក់មួយខ្ញុំក្លិននឹងឈ្ងុយហ្មងឆ្ងាញ់